តាមមែនមែនកញ្ញាហ៊ុនច័ន្ទនិរ័តฉลองចូលឆ្នាំ2023ភ្លាមសួររោគផ្លូវទៅតាមម៉ែក្មៃផ្លែនដោយលើកឡើងចំចំបែបនេះ បងប្អូនជាទីគោរពរាប់អានប្រិយមិត្តជួយនិងតារាសម្ដែងស្រីកញ្ញាហ៊ុនច័ន្ទនីរ័ត្នដែលជាពិធីការិនីដែលមានឈ្មោះបោះសំឡេងយ៉ាងខ្លាំងនៅមួយរយៈចុងក្រោយនេះក្រោយពេលដែលមានរឿងរ៉ាវស្នេហាមិនសមបំណងស្រាប់តែគេឃើញបានដើរលេងកំសាន្តដើម្បីលំហែអារម្មណ៍និងបញ្ចប់អស់នូវទុក្ខកង្វល់នានាកញ្ញាហ៊ុនច័ន្ទនីរ័ត្ន ដែលត្រូវបានគេស្គាល់ថាជាតារាសម្ដែងល្បីឈ្មោះក្នុងជាពិធីការិនីដែលសម្បូពោទៅដោយវហាសាស្ត្រក្រោយពេលដែលធ្លាប់ល្បីរឿងថាមានជាប់តំណែងតំណងស្នេហាជាមួយនឹងលោកសេងមង្គលជាពិសេសមុនពេលដែលលោកសេងមង្គលចូលជា BA របស់លោកស្រីត្រីដាណាគឺលោកសេងមង្គលនិងកញ្ញាហិនច័ន្ទនិរ័តតែឯងទៅណាមុខណាជាមួយនឹងគ្នាសម្ប័យតែលាយលួផលិតផលក៏លួជាមួយនឹងគ្នាដែរប៉ុន្តែ ក្រោយពេលដែលល្បីថាលោកសេងមង្គលមានទំនាក់ទំនងស្នេហាជាមួយនឹងលោកស្រីត្រីដាណាបោកកញ្ញាហិនច័ន្ទនិរតនៅតែប្រឡែងខ្លួនថាជាក្រុមមុំបែប single នៅឡើយជាពិសេសបានដើរលំហែនៅក្រៅប្រទេសដើម្បីបំបត្តិអស់នៅទុកកង្វល់នានានិងជាពិសេស រលាស់ឲ្យផុតនៃភក្តីស្នេហ៍ដែលពួកគេទាំងពីរធ្លាប់ស្ងជាមួយនឹងគ្នាពីពេលកន្លងទៅរហូតមកទល់នឹងពេលបច្ចុប្បន្ននេះអ្វីដែលគួរឲ្យចាប់អារម្មណ៍បំផុតស្រាប់តែឃើញចាននិរតពលពីប្រមាណមាតគឺរោគផ្លូវណាទៅផ្ទះម៉ៃខ្មៃទៅវិញដូច្នោះកុំឲ្យប្រីមិត្តរបស់យើងរង់ចាំយូរសូមមេត្តាជួយ subscribe នឹង like ដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្តតាមទៀត សូមរំលឹកឡើងវិញបន្តិចផងដែរថាពិធីការនេះល្បីឈ្មោះកញ្ញាហ៊ុនច័ន្ទនីរតនៅពេលកន្លងតានីមិនព្រឹមតែឆក់បាននៅការចាប់អារម្មណ៍នឹងកតសរសើរជាមួយនឹងជីវិតសិល្បៈជាពិធីការនេះនឹងជាតារាសម្ដែងល្បីនឹងប៉ិនប្រសប់ព្រមទាំងរូបសម្រស់ធាក់ទាញរបស់នាងនោះទេកញ្ញាក៏តែងតែធ្វើឲ្យមហាជននៅតាមដានរឿងរ៉ាវសិល្បៈរវាងនាងនិងកតទូអ្នកចាប់អារម្មណ៍យ៉ាងខ្លាំង ដោយឡែកនៅពេលថ្មីៗនេះរឿងរ៉ាវជីវិតស្នេហាឯកជនរបស់តារាស្រីល្បីឈ្មោះនេះគឺសព្វស្ងំតែបងប្អូនបានជ្រាបហើយនឹងមិនត្រឹមតែបំណតបတ်តែនាងធ្លាប់ផ្ទុះនៅការភူးកគងជាមួយនឹងតារាសំដែងរោគសង្ហាលោកសីមង្គលក៏ពិតមែនប៉ុន្តែពំដែបោកបង្ហាញស្នេហាឲ្យឥតប្រកាសជាមួយនឹងគ្នាព្រមទាំងកន្លងមកកញ្ញាក៏មិនធ្លាប់បានបោកបង្ហាញអំពីស្នេហាជាមួយនឹងបរិភោគណាម្ញ៉េះ ដោយប្រឡែងខ្លួនជីវិតនៅ single នៅឡាយយ៉ាងរីករាយយ៉ាងណាមិនក៏ស្រាប់តែពេលថ្មីថ្មីនេះចូលមកដល់ឆ្នាំ2023ភ្លាមក៏ស្រាប់តែពីទីកាណីរូបនេះបានបង្ហាញ នៅលក្ខណៈមួយគួរឲ្យចាប់អារម្មណ៍នឹងហាក់បីដូចជាមានអត្តន័យសម្រាប់ឆ្នាំថ្មីកំពុងតែចង់មានគូជីវិតនឹងគេដែរដែលកញ្ញានឹងមិនទាន់មានអ្នកស្អនបៃដងនៅឡើយទេកញ្ញាហិនច័ន្ទនិរ័តបានសរសេរខប់ شن ភ្ជាប់ជាមួយនឹងរូបថត GCL មួយថាពូឆ្នាំថ្មីឲ្យផ្លូវណាទៅផ្ទះថ្មីក្មេងគណៈដែលឃើញការបង្ហោះរបស់ពិធីការនេះ មហាជនជាច្រើនក៏ដូចជាអ្នកចូលរួមសិល្បៈជាច្រើនបានបង្ចូលទៅបញ្ចេញមកទេយ៉ាងគួរឲ្យចាប់អារម្មណ៍និងខ្លះចូលទៅចំអន់លេងព្រៀនជូនពោឲ្យនាងឆាប់ជួបគូស្នេហ៍និងអ្នកដែលស័ក្តិសមបំផុតសម្រាប់ថ្ងៃអនាគតនឹងឲ្យរោគឃើញផ្លូវទៅផ្ទះថ្មីខ្មីឆាប់ឆាប់ជាដើមដោយចំណុចព័រមីននេះមានប្រណងដើម្បីទទួលបាននូវព័រមីនថ្មីថ្មីបន្ថែមទៀតសូមមេត្តាជួយ subscribe នៅឡា